Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
สมรักบานก็อาโจกใจสมกนนั้นสมรักบานก็อาโจกใจเนียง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 สมัยอนาสมัยเทวดาโอ้ยใจในทั้งอามังงาคลเอเนียทั้งมังคลđôi chân ơi kinh xa
chẳng sống bị cụ tiệt tại bị cụ tiệt để tiền nát bà miên sống chơi bà ọt đếch nhầm bánh chọc niềng nhẹn ngơi tèm phì rung mà ni bắt sống mà tiền tại bị cụ tiệt để sống chơi ចរើនក្រោយអំពីលោកប៉ាអ្នកម៉ាត់ចង្បួនវត្តមានឯដំលោកជំទាវអស់លោកលោកស្រីនាយីលោកតាលោកគ្រូចាស់ប្រធានចាបានឡើងមកចម្រើនកេសាដល់កូនប្រុសកូនស្រីហើយក៏មានលោកអាចារ្យឡើងមកធ្វើពិធីប្រោះព្រំឲ្យកូនទាំង8សូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនចឹងកូនទាំង8លើកដៃឡើងគ្រប់ព្រះធម៌ទាំងអស់គ្នាតាំងចិត្តសេចក្តីប្រាថ្នាសូមឲ្យបានសុខបានចម្រើនយ៉ាងណាកាលគួរតាមការប្រាថ្នារបស់កូនទាំង8ចុះ ញមោតសៈភគវតរតោសមាសម្ពុទ្ធសនមោតសៈភគវតរតោសមាសម្ពុទ្ធសនមោតសៈភគវតរតោសមាសម្ពុទ្ធសៈឧកាសៈខ្ញុំករណាសូមរតនានិមន្តព្រះគុំគេថាព្រះត្រៃបិដកព្រះកម្មថានុកយើងមកគុំកន្លងនៃវងព្រះទឹកមានរៈស្មីទាំង 6 ពណ៌សតដោយប្រច័នពេញបរមីចាញ់អស់ខ្មិលលន្តេរថៃកន្លងផុតទុកកន្លងផុតភ័យដំណើរព្រះអង្គដេសេកដេសេកង្កណាងហាងពេតាំងដេសេជានាមិជានាមិជានាមិកូនទទួលនសាធុសាធុតេ ហើយខ្ញុំរាប់គ្រប់ចំនួន3កូនទាំង8ក្រោកឈរឲ្យបានស្មើគ្នាត្រៀមស្ដាប់សញ្ញាខ្ញុំរាប់ឲ្យបានគ្រប់3កូនក្រោកឲ្យស្មើគ្នាត្រៀម1 2 3បាទអរគុណច្រើនទៀតណា